បាទនេះប៉ាសេឲ្យទៅមុខឆ្វេងត្រោវាខ្លីប៉ាសេមកឆ្វេងបាទមុខឆ្វេងបីត្រោវាខ្លីមកល្អណាស់នេះប៉ាសេមកឆ្វេងមុខឆ្វេងបីផុតបាំងអាលុតចុចបាទដេមីដេមីបោះប្រុសមើលទីអូបាទព្រៃខណាចូលចេះអូយព្រៃខណាចូលលីកម៉ាទីអូសវេបានច្រើនទៅនេះឲ្យទៅជ័យបាទជ័យបីច្រកបាំងបងប្អូននិយាយជាមួយបន្តបងណាមកឆ្វេងបាទកំពុងទៅលុតខាងរតនគិរីហើយបងប្អូនបាទលុតហើយបាទបាំងមួយបាទអត់ចេញបាទ3ទល់នឹង5បងប្អូនប្រកិតមកឆ្វេងចេញលីកម៉ាទីអូបាទលេខត្រៀមឆ្វេងបាទចេញពីមកឆ្វេងទៅ5ទល់1បាទមកជ័យ5ណាស់បាទទីតើពីមកជ្រៃឈូទៅកបចូលធ្នោបាទបាល់ឲ្យទៅស្មាត់ឆ្វេងស្មាត់ឆ្វេងបាយអត់ឆ្លងទេពិន្ទុ6-1បាទមកឆ្វេងសិចអណាទីមផនបាទឥឡូវយើងមិនតទៅបងប្រមិត្តយើងតោះជួយរួមសេឡាមិនតសុំមីដៃសុំមីដងសេជួយកាន់ Facebook ជួយកាន់ក្រុមអស់គ្នាពីមកឆ្វេងពីមកឆ្វេងអូអាវែងចូលដូចមីបាទជំនួសមកឆ្វេងទៅប្លន់ណាបងប្រមិត្តតោះជួយសេឡាមិនមួយសុំមីដៃសុំមីដងជាជួយលោកកាន់ Facebook ជួយលោកកាន់ក្រុមដើម្បីចែករំលែកផងដែរបាទស្រីទៅឲ្យពីម៉ប់ឆ្វេងតាក់ពលីបាល់ដូបបានខាងរតនគិរីហើយយើងជំរឺមើលមកប្លណាបងប្អូនប្រិមិត្តត្រៀមមកហើយចូលថ្នាក់ម៉ប់ឆ្វេងបាទលេខម៉ាទីអូឲ្យទៅម៉ប់ឆ្វេងជាប់បាល់ស្វេងពីម៉ាទីអូបាទបាល់ឲ្យទៅជ័យបាទជ័យបីច្រកបាំងបងប្អូនបាល់ដូបបានខាងម៉ប់ឆ្វេងបាទមួយគ្រាប់ច្រកបាំងបន្ទុក6ទល់នឹង1ទីតើពីម៉ប់ឆ្វេងចូលកញ្ញាំវ៉ាវបាទសេឲ្យទៅសម្បត្តិស្ដាប់ស្មុតស្ដាប់អុកនេះវ៉ាវអុកពីត្រូវពីធ្ងន់ណាស់បាល់ដូរមកខាងរតនគិរីបាទស្វីវាយចេញពីរតនគិរីបន្លោះកដាចេញក្រៅបាល់ដូរបានមកខាងម៉ាស៊ីនេះទៅឲ្យចូលធ្នោបូវេអាយ៉ាកែអើអត់តាន់ទេពិន្ទុ7ទល់1បាទមកឆ្វេងឆ្វេងអរតិធី1ទៀមទៅហើយពីម៉ប់ឆ្វេងបចូលធ្នោស្វាត់ស្ដាំបាទឥឡូវនេះប៉ាស៊ីឲ្យទៅស្មាត់ដើម្បីចូលត្រាក់លីម៉ាទីអូចូលបានអាយ៉ាអូយអត់ទាន់ទេបាល់ដូរបងប្រិមិត្តបាទលីម៉ាទីអូថ្ងៃនេះសវេបានច្រើនណាបងណាបាទមិនដឹងថាព្រាយខ្នាចូលទេបាទសវេក្រុមក្លឹកបាទបាទចេញពីខាងរតនគិរីចាំមើលរតនគិរីមកឲ្យចូលត្រាក់ជ័យណែបន្ទុក2ទល់នឹង7បាទមកឆ្វេងសវេនៅទីម2បាទនៅក្រុងបានលុងរតនគិរីបាការប្រកួតនេះហើយនេះត្រៀមស្វីមកហើយមកហើយចេញក្រាស់បាល់ដូរបានមកខាងមកឆ្វេងបងប្អូនបាទគាត់ឡើងមកស្អុយមកទៅហើយពីម៉ប់ឆ្វេងមកចូលធ្នាក់ឡើងស្អាតបាទលុតចុចបាទដេមីដេមីបោះប្រុសមើលទីអូបាទព្រីខណាចូលចេះអូយព្រីខណាចូលលីកម៉ាទីអូស្វីបានច្រើនទៅនេះវ៉ាវលីកម៉ាទីអូនឹងអមលេះបាទស្វីបានចុក10គ្រាប់ហើយលីកម៉ាទីអូបាទឯចង់សួរព្រៀងនេះមកពីខែណាបើចូលលីកម៉ាទីអូស្វេម្លងម្លងបាទបាទស្វេម្លងម្លងឯហ្នឹងបាទបន្ទុក8ទល់នឹង2បាទមកឆ្វេងអេចរជីវភូមិបាទនេះបាល់ឲ្យទៅនោះបាទវាយល្អណាស់ផុតបាំងបាល់ដូរបានមកខាងរតនគិរីបាទនេះបងប្អូនប្រិមិត្តបាទបារមីបាទបងប្អូនយើងមើលបារមីម្ដងទៀតនេះបារមីនេះបាទបារមីមើលតាមខ្លួនតែម្ដងនេះបងប្អូនប្រិមិត្តណាបារមីដល់ផងបាទបារមីក្រាស់ហាបារមីក្រាស់ពីខាងរតនគិរីបន្ទុក2ទល់នឹង8ទៅហើយឈូតកោបចូលធ្នាក់មកឆ្វេងលីម៉ាទីអូឲ្យទៅម៉ប់ឆ្វេងបោះផុតបាំងបាល់ដូរបាត់ខាងម៉ប់ឆ្វេងហើយយើងជំរឺមើលម៉ប់ឆ្វេងមកប្លោះណាបងប្អូនប្រិមិត្តតោះវាយឡើងវាយឡើងសេឡាម្នាក់មួយម្នាក់ពីរមកឲ្យពីម៉ប់ឆ្វេងចេញក្រាស់បាល់ដូរបាត់ខាងរតនគិរីបាទធ្វើទៅប្លោះណារតនគិរីត្រៀមស្វីទៅហើយចូលធ្នាក់ម៉ប់ឆ្វេង
លេខម៉ារីអូឲ្យទៅមកគ្រីមបាល់ទៀបក្រោយបោកផុតបាំងសម្ភារបានបាទទៅមួយទៀតបាទពិន្ទុ3ទល់នឹង8បាទរតនគិរីស្រីម៉ាប់ឆ្វេងអីទៅពីរតនគិរីទៀបលីបាល់ដូរមកខាងម៉ាប់ឆ្វេងម៉ាប់ឆ្វេងម៉ាប់ឆ្វេងមកឲ្យចូលធ្នក់បាល់នេះប៉ាស៊ីឲ្យសម្បត្តិឆ្វេងពុតឆ្វេងវ៉ោពីលោអូហូយលើបសុតបាទម៉ាប់ឆ្វេងបាល់ដូរតែចេញពីខាងរតនគិរីទៀបលីបាល់ដូរមកខាងម៉ាប់ឆ្វេងហើយជាមើលម៉ាប់ឆ្វេងមកប្រុសណាពិន្ទុកណានេះ8ទល់នឹង3មកពីម៉ាប់ឆ្វេងមកចូលធ្នាក់ទៅព្រៃបាត់បាទពិន្ទុ9បាទម៉ាប់ឆ្វេងណាញ់រដ្ឋធីមស្រីត្រៀមស្វីវាយចេញពីម៉ាប់ឆ្វេងមកមួយទៀតនេះចេញចូលបាទចេញក្រៅបងប្អូនព្រីតាតាក់ប្លេបាត់ហើយត្រៀមមកហើយពីម៉ាប់ឆ្វេងតាក់ប្លេបាទនេះបាល់ដូរបាល់មកខាងបាល់លោករតនគិរីអាពូធំជាងបាទបាទនេះបាទនេះបាទអាយ៉ាយ៉ាយ៉ាបាទនេះបាទវិញហើយយ៉ាងម៉េចបាទចាប់ចូលឥឡូវនេះពិន្ទុបាន4-9បាទរតនគិរី4មកឆ្វេងណាស់ទៅហើយចូលកញ្ញាំជ័យបាទបាល់ឲ្យមកឆ្វេងបាទមកឆ្វេងវាយផុតបាំងចេញក្រៅបាត់បាទពិន្ទុ5-9បងប្អូនបាទរតនគិរី5មកឆ្វេងណាស់បាទវិញទៅទៀតពលីបាល់ដូរមកខាងមកឆ្វេងត្រៀមស្វីវាយចេញពីមកឆ្វេងបាទចូលធ្នក់បាទឥឡូវនេះបាទសៀងស្មាត់ឆ្វេងស្មាត់ឆ្វេងពីលើបាទអត់ត្រូវដៃទេពិន្ទុ10ទល់នឹង5បាទម៉ាប់ឆ្វេងថេណារធីមផាល់ទីមសវិវាយចេញពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងមកចូលធ្នក់បាទឥឡូវនេះបាសៀឆ្វេងមួយទៀតមើលមួយទៀតមើលបាទដៃបាល់ដូរមកខាងរតនគិរីមកចូលធ្នក់ជ័យបាទម៉ាតេអូឲ្យជ័យភុយបាទជ័យភុយបាយបាំងបាទចូលពិន្ទុ6-10បងប្អូនបាទ6-10រតនគិរីសិចណារធីមបាទម៉ាប់ឆ្វេងថែមពេលទៅហើយបាទចូលកញ្ញាំឥឡូវនេះប៉ាសៀម៉ាប់ឆ្វេងមុខឆ្វេងបៃផុតបាំងបាទដូរមកខាងម៉ាប់ឆ្វេងពីម៉ាប់ឆ្វេងបាទអត់ទាន់យកទេអត់ទាន់យកទេត្រៀមស្វីវាយចេញពីម៉ាប់ឆ្វេងបាទម៉ាប់ឆ្វេងមកហើយបាទចូលធ្នាក់បាទឥឡូវនេះប៉ាសៀឲ្យទៅស្មាត់ស្ដំស្មាត់ស្ដំបៃផុតបាំងទៅល្អណាស់បាទដូរវាទៅហើយចូលធ្នាក់ជ័យលីកម៉ាតអូដេញកែឲ្យម៉ាប់ឆ្វេងមកឆ្វេងបីកែអត់ឆ្លងទេពិន្ទុ7-10អាយ៉ាបាទ7-10មកឆ្វេងទេណារ៉ាធីមសវិនឯពីខាងរតនគិរីស្ទើរប្រអប់ទៅហើយចូលកញ្ញាំជ័យបាទសៀមកឆ្វេងបាទមកឆ្វេងបីត្រប់វាខ្លីមកល្អណាស់បាទដូរមកខាងមកឆ្វេងត្រៀមស្រីពីមកឆ្វេងមកហើយចូលធ្នាក់អាយ៉ាយ៉ាតាមកែបាទបាល់ឲ្យទៅស្មាត់ឆ្វេងបីព្រោះផុតបាំងនេះបាទដូរមកបងប្រិមទៅហើយពីរតនគិរីបាទចូលកញ្ញាំជ័យលេខម៉ាតអូឲ្យម៉ាប់ឆ្វេងម៉ាប់ឆ្វេងវាយជាប់បាំងអាយ៉ា8-10បងប្អូននោះហើយបាទ8-10ម៉ាប់ឆ្វេងថេណារ៉ាធីមីពីទៅហើយជួកញ្ញាំជ័យលេខឲ្យទៅម៉ាប់ឆ្វេងបោះបាំងមកក្រោយបាទដូរមកនៅខាងម៉ាប់ឆ្វេងមកហើយពីម៉ាប់ឆ្វេងបាទជួកញ្ញាំបាទនេះប៉ាស៊ីឲ្យទៅស្មាត់ស្ដំស្មាត់ស្ដំវាយបែកបាំងជ័យបាទដូរបងប្អូនពីទៅហើយបាទជួកញ្ញាំបាទលីប៉ាសេឲ្យទៅមុខឆ្វេងត្រូវវាខ្លីបាទដូរមកខាងមកឆ្វេងទៀងស្វីមកចូលធ្នោបាទឥឡូវនេះប៉ាសេឲ្យឆ្វេងឆ្វេងហើយផុតបាំងទៅល្អណាស់ទីទៅហើយបាទចូលធ្នោជ័យលីម៉ាតអូឲ្យមកឆ្វេងមុខឆ្វេងត្រូវវាខ្លីមកផុតបាំងទៀងស្វីវាយចេញពីមកឆ្វេងមកឆ្វេងមកហើយចូលធ្នោមកវិញ
បាទនេះបាទសៀយស្មិតដំមួយផុតបងជួកញ្ញាមួយឃើញអត់ឡើងមកល្អទេបាទដូរបងប្អូនប្រិមិត្តផ្លូវដល់ពេលមកដល់រណាករីទៅទៀតខ្ញុំនឹងខ្ញុំនឹងបាទសេរីទៅហើយបញ្ចូលធនជ័យបាទជួយអត់បានទេប្រពន្ធ10នោះហើយវ៉ាវ9 10មកស្រីថេអរធីមណៃនោះ9 10បងប្អូនបាទទៅហើយចេញក្រៅបាល់ដូរមកខាងមកឆ្វេងហើយយើងជួយមើលមកឆ្វេងមកផ្លោះណាពិន្ទុ19រីមកឲ្យពីមុខឆ្វេងបាទចេញក្រៅបាទបាល់ដូរបងប្អូនប្រិមិត្តបាល់ដូរដល់រីទៅផ្លោះណាទៅហើយចូលកញ្ញាជ័យបាទលីកមកអូឲ្យទៅមកឆ្វេងមកឆ្វេងជាប់បង់បាទពិន្ទុ10ស្មើថេថេនោះហើយនោះហើយ10ស្មើបងប្អូនប្រិមិត្ត10ស្មើអាស្មើពិន្ទុចាំមើលរៀនសវីទៅហើយចេញក្រៅបាល់ដូរបន្តខាងមកឆ្វេងបាទដល់វាក៏ក្រោកជក់ចិត្តញ័រផ្លោកហើយសវីពីមកឆ្វេងបញ្ចូលធនោបាទឥឡូវនេះប៉ាសេឲ្យទៅស្វិតបោះបាទផុតបាំងបាត់ហើយបាល់ដូរបងប្អូនប្រិមិត្តអាយ៉ាចេញឌឺហើយបាទរតនគិរីចេញឌឺហើយបងប្អូនប្រិមិត្ត10ស្មើខាងរតនគិរីទៅទៅប្លណាទៅហើយជួកញ្ញាជ័យប៉ាសេឲ្យមកឆ្វេងមកឆ្វេងបោះផុតបាយ៉ាស្វេងអត់ទាន់ទេបាល់ដូរមកខាងមកឆ្វេងរៀងស្វីវាយចេញពីមកឆ្វេងពិន្ទុ10ស្មើមកពីមកឆ្វេងចេញក្រៅបាត់ហើយបាល់ដូរមកខាងរតនគិរីរតនគិរីទៅហើយជួកញ្ញាជ័យលីកមកអូឲ្យមកឆ្វេងបាល់ទៀបក្រោយវាយបាច់បាំងបាល់ដូរមកខាងមកឆ្វេងពីមកឆ្វេងមកពីមុខឆ្វេងចូលធ្នោស្អាតមែនទែនបាទប៉ាសេឲ្យទៅស្មាត់ស្ដាំស្មាត់ស្ដាំបីអត់ឆ្លងបាទអត់ប៉ះដៃទេបាទពិន្ទុបាន11បាទណា11ទៅ10បាទមកឆ្វេង11ដល់រដ្ឋធម្មខេនមកឆ្វេងមកពីមុខឆ្វេងបញ្ចូលធ្នោឥឡូវទៅណាប៉ាសេឲ្យឆ្វេងឆ្វេងអូយអុកវ៉ាវអុកខ្សែត្រង់ល្អណាស់បងប្អូនប្រិមិត្តត្រង់បានលឹងទៅហើយជួកញ្ញាជ័យលីឲ្យទៅមុខឆ្វេងទៅបងបាទបាល់ដូរមកខាងមកឆ្វេងស្វីមកហើយចូលធ្នោអាយ៉ាស្អាតណាស់មកគ្រប់មិញអាយ៉ាស្ដាំឆ្វេងបួយប្រុសព្រឹងវត្តអូជួយអត់តន់ទេបាល់ដូរមកបងបាទត្រៀមទៅហើយចូលធ្នោជ័យលីម៉ាឌីអូឲ្យទៅមកឆ្វេងបាល់ទៀបក្រោចអូយល្អណាស់កាច់ខ្លាំងមែនទែនមកមកឆ្វេងចេញពីមកឆ្វេងបន្ទុ11 10មកហើយពីមកឆ្វេងបញ្ចូលធ្នោអាយ៉ាតៃណាតៃណាវិញឆ្វេងវាយផុតបាំងទៅល្អណាស់បាទត្រៀមសវីទៅហើយបញ្ចូលធ្នោជ័យលីកម៉ាឌីអូឲ្យទៅមកឆ្វេងអស់លីងបាទដូរមកខាងមកឆ្វេងចូលទៅកាន់ Facebook គូកាន់គ្រប់មកហើយបញ្ចូលធ្នោមើលតៃណាទៅស្ដាំទៅស្ដាំទៅស្ដាំអូយដាច់ល្អណាស់វ៉ាវមួយគ្រាប់នេះពីស្មាត់ស្ដាំកែអង្គបន្ទុកតែដងបងប្អូនទៅហើយចូលត្រក់ជ័យមកឆ្វេងដល់កែអជ័យអជ័យអោជ័យវាយផុតបាំងចូលទៅបាទទៅណាបោះស្វេបានពីជ័យលីម៉ារីអូអោទៅមកឆ្វេងបែកបាំងបាត់ហើយបាល់ដូរមកខាងមកឆ្វេងស្វេបានចេញពីមកឆ្វេងបន្ទុក11 10មកពីមុខឆ្វេងចូលធ្នោនេះបាទសេឲ្យទៅស្មាត់ព្រៃចាស់ចុះហៀមុខអូយបាទចូលបាំងបាទចូលក្បាលខ្លួនឯងបាទចូលវិញចូលវិញបាទយ៉ាងម៉េចបាទយ៉ាងម៉េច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 បាទបាទចេញពងចាប់អត់ណាចេញពងចាប់ទៅជួយអូមហាស័ក្តិសិទ្ធិខាងអូមហាស័ក្តិសិទ្ធិបាទហាមឆាណាហាមឆាបាទនេះបាទហាមឆាអូមហាស័ក្តិសិទ្ធិហាមឆាហាមឆាបាទដើម្បីជួយបាទ
តាមឆាណាមិនភ័យចាស់ចូលវាអូគួយបាច់បាំងបាទចូលក្បាលខ្លួនឯងបាទចូលបាល់ឲ្យមកឆ្វេងមកឆ្វេងវាយបាច់បាំងឥឡូវនេះបាល់ដូរមកខាងមកឆ្វេងរៀងស្វីវាយចេញពីមកឆ្វេងបាទមកឆ្វេងមកឲ្យចូលថ្នោបាទឥឡូវនេះបាទសេឲ្យទៅស្មាត់ស្ទុំវាយផុតបាំងបាល់ដូរបាល់មកខាងរតនគិរីបាទស្វីទៅឲ្យវាយចេញពីខាងរតនគិរីបាទទៅឲ្យចូលថ្នោមកឆ្វេងលេខម៉ារីអូឲ្យទៅមកឆ្វេងបាល់ជិបក្រោយបាច់ឈប់បាំងចូលបានបាទជួយអត់តាន់ទេបន្ទុក11ស្មើ11 11អាយ៉ា11ស្មើឲ្យបងប្អូនប្រិមិត្តខាងរតនគិរីទៅហើយចូលថ្នាក់ជ័យមកវិញបាទនេះប៉ាសេមកឆ្វេងមកឆ្វេងបាច់ចូលបានឆ្វេងពីជ័យបាទលេខម៉ារីអូឲ្យទៅមកឆ្វេងមួយទៀតមួយទៀតបាច់ចូលបានឆ្វេងពីពីមកឆ្វេងឲ្យទៅមកឆ្វេងមួយទៀតបាត់បានបាទបាល់ទៅបន្តខាងមកឆ្វេងបងប្អូនប្រិមិត្តចេញពីមកឆ្វេងមកឲ្យចូលថ្នាក់មកវិញទៅបាទបាទពិនទុ12 11វ៉ាវបាទមកឆ្វេងឆ្វេងនៅទី11បាទ12 11បងប្អូនប្រិមិត្តហើយលេខនេះត្រៀមសវិវាយចេញពីម៉ាប់ឆ្វេងចាំមើលម៉ាប់ឆ្វេងមកប្លោះណាពិនទុ12ទល់នឹង11មកហើយពីម៉ាប់ឆ្វេងចូលថ្នាក់ឡើងស្អាតប៉ាសេឲ្យទៅសមុទ្រឆ្វេងចេញក្រៅបាត់អត់ប៉ះដៃទេពិនទុ13បាត់ខាងម៉ាប់ឆ្វេង13 11បាទមកឆ្វេងសើធីនារដ្ឋី10មកហើយពីម៉ាប់ឆ្វេងមួយគ្រាប់ទៀតចូលថ្នាក់អាយ៉ាយ៉ាបាទជ័យលុតអឺប្លេហេបាត់ពិនទុ14សុតផាញ់បាទ14សុតផាញ់មកខាងម៉ាប់ឆ្វេងយកស្គរ14 11 14សុតផាញ់បាទ14ទល់11មកពីម៉ាប់ឆ្វេងមកចូលថ្នាក់បាទដេញតាមប៉ាសេឲ្យទៅស្មាត់ស្ដាំស្មាត់ស្ដាំហើយខុតបង់ចេញក្រៅបាទអត់ប៉ះដៃទេជ័យជំនះបានទៅខាងម៉ាប់ឆ្វេងពិនទុ15ទល់11បាទវិញនៅទីមកជឿញ៉ាស្កូ15 11អរគុណច្រើនបងប្អូនប្រិមិត្តដែលចំណាយពេលវេលាដើម្បីតាមដានតាមដានវីដេអូមីនីពីដើមរហូតដល់ចប់បាទជូនពរបងប្អូនជួបតែសំណាងល្អសុខភាពល្អរកស៊ីទទួលជីវិតបានគ្រប់គ្រប់គ្រប់ប្រការជម្រាបលា